ក្មេងជប៉ុនបានធ្វើឲ្យភ្ញាក់ផ្អើលពេញអាកាសយានដ្ឋានឈៀងម៉ៃពីព្រោះតែទម្លាប់សាមញ្ញមួយនេះដែលកូនខ្មែរគួរតែរៀនសូត្រតាមប្រទេសជប៉ុនគឺជាប្រទេសកូនកោះចំណាស់មួយនៅក្នុងតំបន់អាស៊ីខាងកើតដែលមានទំនៀមទម្លាប់ប្រពៃណីនិងការរស់នៅប្រកបដោយក្រមសីលធម៌ល្អនិងសុជីវធម៌ហើយមានសុវត្ថិភាពទៀតជាមួយគ្នានេះដែរបើយោងតាមប្រភព Forbes India បានឲ្យដឹងផងដែរថាជប៉ុនក៏ជាប្រទេសមហាអំណាចសេដ្ឋកិច្ចលេខ3នៅក្នុងโลกបើគិតពីអត្រា GDP របស់ប្រទេសជប៉ុនហើយបើតាមការប៉ាន់ស្មានរបស់អង្គការសុខភាពពិភពលោក WHO បានបញ្ជាក់ផងដែរថាជប៉ុនជាប្រទេសដែលមានប្រជាជនដែលមានអាយុវែងជាងគេផងដែរបើយើងក៏លេចមកមើលទម្លាប់របស់ជនជាតិជប៉ុនវិញចូលចិត្តអានសៀវភៅណាស់មិនថាចាស់មិនថាក្មេងនោះទេជាពិសេសជនជាតិជប៉ុនបើទោះបីជាអង្គុយនៅកន្លែងណាក៏ដោយក៏អានសៀវភៅដែរបើទោះបីជានៅតាមរថភ្លើងតាមចំណតឡានតាមផ្ទះតាមសាលារៀនឬក៏ទីកន្លែងដទៃទៀតហើយបងប្អូនអាចមើលរូបមួយនេះបានរូបមួយនេះគឺជារូបដែលកុមារជប៉ុនអង្គុយអានសៀវភៅនៅអាកាសយានដ្ឋានឈៀងម៉ៃដែលធ្វើឲ្យប្រជាជនថៃភ្ញាក់ផ្អើលមែនទែនពីព្រោះថាកំឡុងពេលដែលកុមារជនជាតិជប៉ុនអង្គុយរងចាំជើងហោះហើរនៅអាកាសយានដ្ឋានឈៀងម៉ៃពួកគេយកពេលទំនេរពីការអង្គុយរងចាំនឹងមកអង្គុយអានសៀវភៅខណៈដែលយើងគិតថាបើសិនជាអ្នកដទៃវិញប្រហែលជាអាចអង្គុយអូសទូរស័ព្ទឬក៏អូសមើលបណ្ដាញសង្គមផ្សេងហើយមែនទេអញ្ចឹង admin ចង់បង្វែរអារម្មណ៍បងប្អូនឲ្យគិតថាតាមពិតទៅយើងមិនមែនបង្អាប់ទូរស័ព្ទថាទូរស័ព្ទមិនផ្ដល់ផលប្រយោជន៍ដល់យើងទេប៉ុន្តែអ្នកទាំងអស់គ្នាក៏ដូចជាបងប្អូនទាំងអស់គ្នាគួរតែបង្វែរអារម្មណ៍បងប្អូនទាំងអស់គ្នាមកកម្សាន្តជាមួយនឹងការអានសៀវភៅពីព្រោះថាការអានសៀវភៅគឺជួយបណ្ដុះនៅផ្នត់គំនិតបងប្អូនជួយបន្ថែមនៅជីជាតិដល់ខួរក្បាលរបស់បងប្អូនផងដែរអញ្ចឹងបើសិនជាបងប្អូនយកពេលអានសៀវភៅផងយកពេលកម្សាន្តនៅលើការលេងទូរស័ព្ទផងគឺពិតជាល្អមែនទែនហើយការដែលបងប្អូនអាចកម្សាន្តជាមួយនឹងការអានសៀវភៅនៅតាមទីសាធារណៈអាចផ្ដល់ផលប្រយោជន៍មួយផងដែរគឺក្មេងៗចំនួនក្រោយក៏ដូចជាក្មេងៗដែលបានឃើញយើងអានសៀវភៅកាន់សៀវភៅនៅតាមទីសាធារណៈគឺពួកគេនឹងច្បាស់ជាយកគំរូតាមយើងនៅក្នុងនេះដែរ admin មានសំណួរមួយចង់សួរទៅកាន់បងប្អូនក៏ដូចជាយុវវ័យទាំងអស់គ្នាផងដែរតើបងប្អូនក៏ដូចជាយុវវ័យហ៊ានកាន់សៀវភៅអានតាមសាធារណៈទេសម្រាប់ admin វិញគឺហ៊ានចុះបងប្អូនវិញសូម comment និងឆ្លើយនៅខាងក្រោមវីដេអូមួយនេះផងតែ admin និយាយនេះមិនមែនសាធារណៈនឹងគឺអានទីណានោះទេគឺអាននៅកន្លែងណាមួយដែលសមរម្យមានន័យថានៅហាងកាហ្វេនៅទីកន្លែងណាមួយដែលយើងអាចអានបានមិនមែនអានសូម្បីតែជិះម៉ូតូក៏អានដែរមិនមែនមានន័យបែបនេះទេអញ្ចឹងការអានសៀវភៅគឺពិតជាល្អសម្រាប់បងប្អូនមែនទែនចូលរួមអានសៀវភៅទាំងអស់គ្នាអូខេតោះយើងចូលទៅក្នុងសាច់រឿងរបស់យើងវិញជាមួយគ្នានេះដែរបើយោងតាមលោកបូរ៉ាឆៃបាននិយាយផងដែរថាវាពិតជាអស្ចារ្យមែនទែនដែលគ្មានក្មេងជប៉ុនណាម្នាក់អង្គុយលេងទូរស័ព្ទនោះទេពីព្រោះថាពួកគេរវល់នឹងការអានសៀវភៅហើយនេះគឺជាទំនៀមទម្លាប់របស់ជនជាតិជប៉ុនតែម្ដងអញ្ចឹងកូនខ្មែរគួរតែបណ្ដុះទំនៀមទម្លាប់ឲ្យដូចជាកូនជប៉ុនខ្មែរយើងអាចធ្វើបាននៅក្នុងនោះដែរ admin ចែករំលែកនៅកន្លឹះ3នៃទំនៀមទម្លាប់នៃការអានសៀវភៅដែលកុមារក៏ដូចជាដែលឪពុកម្ដាយជនជាតិជប៉ុនតែងតែបណ្ដុះកូនពួកគេក្នុងការអានសៀវភៅរួមមានទី1គឺភាពជាគំរូនៅក្នុងការអានសៀវភៅអញ្ចឹងភាពជាគំរូនៅក្នុងការអានសៀវភៅនេះពិតជាសំខាន់មែនទែនមានន័យថាឪពុកម្ដាយត្រូវដើរតួជាអ្នកអានសៀវភៅនៅពេលដែលកូនរបស់អ្នកឃើញឪពុកម្ដាយអានសៀវភៅពួកគេនឹងយកគំរូតាមឪពុកម្ដាយរបស់ពួកគេទី2គឺបណ្ដុះកូនឲ្យអានរឿងនិទានជាការពិតណាស់ការអានរឿងនិទានគឺពិតជាសំខាន់មែនទែនហើយឪពុកម្ដាយខ្មែរយើងឃើញច្រើនមែនទែនដែលពួកគេតែងតែអានរឿងនិទានឲ្យកូនស្ដាប់នេះគឺជារឿងល្អមែនទែនហើយមួយវិញទៀតគួរតែបណ្ដុះទំនៀមទម្លាប់នេះឲ្យបានល្អការអានរឿងនិទានឲ្យកូនស្ដាប់គឺជាអត្ថប្រយោជន៍មួយជួយឲ្យកូនទទួលបាននូវផ្នត់គំនិតជាច្រើនហើយចំណុចទី3គឺឪពុកម្ដាយតែងតែទិញសៀវភៅឲ្យកូននេះគឺជារឿងដែលល្អមួយទៀតផងដែរដែលឪពុកម្ដាយជប៉ុនតែងតែទម្លាប់ទិញសម្ភារៈជាសៀវភៅជាកាដូឲ្យកូនរបស់ពួកគេហើយភាគច្រើនពួកគេតែងតែទិញសៀវភៅ manga ដែលជាសៀវភៅនិយមមែនទែននៅក្នុងប្រទេសជប៉ុនដល់ជាអំណោយទៅដល់កូនរបស់ពួកគេអញ្ចឹងប្រជាជនខ្មែរយើងឪពុកម្ដាយខ្មែរយើងក៏គួរតែធ្វើបែបនេះដែរនៅពេលដែលមានកម្មវិធីឬក៏ជាខួបកំណត់របស់កូនអ្នកទាំងអស់គ្នាគួរតែបង្វែរនៃការទិញសៀវភៅជាកាដូជូនដល់កូនជាការប្រសើរផងដែរការដែលទិញសៀវភៅការដែលផ្ដល់នៅកាដូដែលមានតម្លៃបែបនេះទៅកាន់កូននៅពេលដែលកូនអានកូននឹងទទួលបាននៅគំនិតជាច្រើននៅក្នុង
សៀវភៅនេះផងដែរអញ្ចឹងហើយនេះគឺជាអ្វីដែល admin ចង់ចែករំលែកទៅកាន់ពុកម៉ែបងប្អូនក៏ដូចជាយុវជនទាំងអស់គ្នាផងដែរបើសិនជាមានកំហុសឆ្គងត្រង់ប្រការណាមួយក៏សូមខន្តីអភ័យទោសសូមអរគុណពីកម្មវិធីវិថីក្របពូជសូមកុំភ្លេច share នៅវីដេអូមួយនេះហើយនឹង comment នៅខាងក្រោមផងណាអរគុណ